ឆ្នាំហើយ អាឈឺតិចតិចហ្នឹងវាហើយជាង10ឆ្នាំប៉ុន្តែឈឺខ្លាំងទៅពី3ខែហ្នឹង អូឈឺតិចតិចហ្នឹងជាង10ឆ្នាំតែឈឺខ្លាំងហ្នឹង ចាអាតិចតិចហ្នឹងយើងអត់នៅដើរនៅយើងវិញតទៅណាមិនបានហ្នឹង អស់ បាទ អស់លុយលុកដីលុកតា អស់ គាត់ទៅ កូនជួយទៀត តិចអានេះដល់អាឈឺខ្លាំងឯងអត់ដេកអូនហៅទៅដូចឈឺចប់ ទៅអស់មក ហើយមិនដែរដល់ពេលលោកគ្រូដោះឲ្យអញ្ចឹងឲ្យស្អំឆ្នាំរៀនគ្រូខ្លះហើយ អត់ទេមកពីអ៊ំជាប់យូរនេះខ្សែរឹងខ្លាំងណាចាំមកជួបលោកគ្រូម្ដងទៀត រកឃើញបានទៅហ្នឹង បាទបាទ ហើយហ្នឹង ដៃឈឺរងណាប្រហែលជាង10ឆ្នាំខ្ញុំនៅតូ បាទ បាទ អានហើយខ្ញុំ ឥឡូវទៅទៅណា ដូចថាអីវ៉ាន់ពេញពេញបាវញាត់មកលើហើយខ្ញុំលីខ្លួនឯង បាទ ហើយស្រាប់តែដូចមន់ទាស់ខ្លាតអញ្ចឹងហើយខ្ញុំជាងនេះនេះនេះខ្លួនខ្ញុំ បាទ ដូចមន់ទាស់ខ្លាតទៅចាំម្លេចហ្នឹងបងឯងអត់ហ្នឹងទាំងខ្នងហ្នឹងអាហ្នឹងគឺតែម្ដុំហ្នឹងគាត់ទៅយូរទៅវាតា គេអត់យកលុយទេបងគេឲ្យយើងជួយចេញ4លានកន្លះ អមវាកណាទេបាទ